បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំបង្ហាញភ្លេងសាប់ភ្លេងសូឡូហើយសាប់ប្រភេទសូឡូបែបណាវាត្រូវជាមួយនឹងភ្លេងណាបាទហើយសម្រាប់បងប្អូនដែលត្រូវការទីតាំងខ្ញុំនៅបាត់ដំបងណាបាទអាចទៅតាមលេខទូរស័ព្ទខ្ញុំតែមកបានណាបាទហើយមួយវិញទៀតអីវ៉ាន់ត្រូវថ្លៃគ្នាលុះត្រាតែបងប្អូនពេលលុយរបស់ខ្ញុំមុនទៅខ្ញុំដាក់អីវ៉ាន់ទៅតាមក្រុមហ៊ុនឬក៏តាក់ស៊ីណាបាទអត់អាចផ្ញើអីវ៉ាន់ជូនបងប្អូនមុនបានទេណាហើយបើសិនបងប្អូនខ្លាចចេះចុះខ្លាចនេះខ្លាចនោះអញ្ចឹងអាចមកទិញផ្ទាល់បានណាបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងអំភ្លីសាប់មុនសិនចុះបាទបងប្អូនណាបាទនេះជាអំភ្លីសាប់ខ្ញុំបង្ហាញមក3សេរីសម្រាប់ដែលយើងយកទៅវាយមេដៃតូចមេដៃធំដូច diset 3000វ៉ាត់នេះយើងអាចវាយ3ទឹកមេដៃ17 18 2ជាន់នេះយើងអាចវាយបានមកគូណាបាទឬក៏ពីទឹកកលាស់អីយើងអាចវាយបានដូចគ្នាដែរណាបាទឬក៏វ៉ាត់ដែលអូប្លើតូចធំហុំតូចជាងនឹងក៏យើងអាចវាយបានដែរហើយបើចំពោះនេះ DV 3005នេះយើងអាចយកទៅវាយជាមួយនឹង3ទឹកមេដៃ17 18មេដៃ2ជាន់3ជាន់អីយើងអាចវាយបានមកគូបាទហើយមេដៃធំធំមេដៃ22 2ជាន់3ទឹកអីក៏យើងអាចវាយបានមកគូដែរគាត់ថាវាស្ទើរបន្តិចបងប្អូនណាបាទវាស្ទើរបន្តិចវាបានកំឡុងចេញត្រឹមតែ 80% ទេណាបើតែបើសិនតែយើងយកទៅវាយមកក្រប3005នេះមិនថា2ទឹក3ទឹក4ទឹកអីបាទមេដៃ2ជាន់3ជាន់មេដៃ220អី250ទេយើងអាចវាយមកក្របវាបានមកខ្លាំងណាបាទបានមកខ្លាំងចំពោះតម្លៃអាឌីសិតនេះតម្លៃវា60បើ DV 3005នេះ90បងប្អូនណាបាទនេះនេះសាប់ដែលយើងអាចវាយជាមួយវាបានណាបាទនេះអា3005នេះយើងអាចវាយសាប់មេដៃ3ជាន់2ជាន់នេះហ្នឹងបាទមកក្របស៊ីផុយណាបាទហើយចំពោះអា DV 9000វ៉ាត់នេះអានេះ3ទឹកឬក៏4ទឹកអីណាបាទនោះ4ទឹកនោះ4ទឹកអានេះ3ទឹកមេដៃ2ជាន់3ជាន់អីយើងអាចប្រើបានទាំងអស់មេដៃ220 250អីយើងអាចវាយបាន2ក្របណាបាទនេះហើយតម្លៃវា140អានេះណាបាទ9000វ៉ាត់វ៉ាត់នេះតម្លៃវាសមរម្យដែរបងប្អូនណាបាទនិយមប្រើនៅថៃនៅខ្មែរយើងហើយចំពោះអំភ្លីសូឡូបងប្អូនភ្លីសូឡូ DZ នេះយើងយកទៅវាយសូឡូមិនមែនជាភ្លីសាប់សងទេហើយ DV ខាងមុខនេះក៏មិនមែនជាភ្លីសាប់សងដែរវាជាប្រភេទអំភ្លីសូឡូ4 channel ណា4 channel ដូចគ្នាបាទយើងមើលរុនដុយ speakon speaker វាហ្នឹងគឺច្រើនបែបហ្នឹងគឺប្រភេទអំភ្លីសូឡូហើយបាទងាយស្រួលចំណាំទេអំភ្លីសូឡូបាទអានេះអាចវាយសូឡូបានមកតកលាស់បាន4ក្របក35ក25អីអីគួយ4ទៀតយើងអាចវាយបានណាបាទតែរៀងក្តៅបន្តិចបាទអានេះណាបាទដោយសារវាខ្លះ AB បាទខ្លះ AB ហើយពួកនេះវាធូរថ្លៃជាងគេតម្លៃវា35ណាបាទសេរីភ្លីសូឡូដែលតូចជាងគេតែអានេះនិយមប្រើបងប្អូនបាទទូទៅបាទប្រើច្រើនណាបាទបើយើងយកទៅរៀបជា DIY ដាក់សាប់តូចតូចមកទឹកកលាស់ឬក៏មកទឹកអីដាក់លេសូឡូអីអីគួយអីក៏យើងអាចវាយបានដែរគាត់ថាសំឡេងការវាយសាប់វាមិនសូវបានល្អទេវាបានត្រឹមតែកម្រិតមធ្យមទៅបង្គួរទៅប៉ុណ្ណោះណានេះតម្លៃ35ណាបាទហើយចំពោះអា DV នេះ2400វ៉ាត់អានេះគឺជាអំភ្លីសូឡូពួកនឹងសេរីខ្លះ D យើងអាចវាយសូឡូពីទឹកឬពីទឹកកលាស់ក50អីយើងអាចវាយបាន4ក្របអីគួយ4ក្របទៀតណាបាទបើសិនតែយើងវាយសូឡូសុតបាទក38ក35អីពីទឹកយើងអាចវាយបាន8ក្របភ្លីសូឡូនេះណាបាទតម្លៃវា65នេះតម្លៃ65តម្លៃវាថ្លៃជាង D សិតវាយសាប់ទៀតណាបាទពួកនេះខ្លះ D សម្លេងលឺព្រោះតូចមិនធំទេបាទហើយតូចជាង D សិតទេតែសម្លេងរស់ហើយលឺខ្លាំងច្បាស់ល្អណាបាទអានមកយើងយកតវាយសាប់លក្ខណៈថាយើងឆ្នៃ DIY លេងតាមផ្ទះអីចឹងក៏យើងអាចវាយបានដែរត្រឹម2ទឹកបាទមកគូឬសូឡូ2ទឹកមកគូអីគួយ
មកគោទៀតអូខេយើងអាចវាយបានគាត់ថាកម្រិតនៃការវាយបាសរបស់វាវាចេញបានកម្រិតមធ្យមទៅបង្គួរទេវាអាចបានចេញអស់ 100% ដោយអំភ្លីសាប់សុតទេណាព្រោះវាជាអំភ្លីសូឡូណាខ្ញុំហៅថាអំភ្លីសូឡូពួកប្រភេទអំភ្លីសូឡូពិតមែនណាបាទវាមិនមែនជាអំភ្លីសាប់សងដែលបងប្អូនហៅកន្លងមកឬក៏ទិញយកទៅប្រើទៅគាត់ថាអំភ្លីប្រភេទពួកហ្នឹងគឺគេហៅថាអំភ្លីសាប់សងវាអាចអូសាប់បានដែរប៉ុន្តែករណីសាប់បានតូចតូចហើយកម្រិតនៃចេញសាប់របស់វាវាបានកម្រិតមធ្យមវាមិនបានពេញ 100%ដោយដំភ្លីសាប់សតទេបងប្អូនណាបាទហើយអានេះគឺជា4ទឹកអានេះ4ទឹកមេដៃ3ជាន់ណាមេដៃ223ជាន់អានេះពួក DV 9000វ៉ាត់អីចង្វាយមកគូស៊ីផុយបាទ7000វ៉ាត់8000វ៉ាត់អីមកគូវាយស៊ីផុយហ៎បាទអានេះធូរថ្លៃទេមកគូ190មេដៃ3ជាន់ក85បាទនេះក៏ក85ដែរអានេះ3ទឹកក85បាទ3ទឹកក85មេដៃ222ជាន់ណាបាទ DM អានេះមកគូវា150អានឹងបើសិនជាបងប្អូនស្ទើរលុយយើងប្រើត្រឹមតែ DV 3588D នេះយើងអាចវាយបាន2គ្រាប់ហើយបាទគាត់ថាកម្រិតវាបានត្រឹមមួយគួរបានត្រឹម 80% ហើយបាន 100% ទេអញ្ចឹងណាបាទតែយើងអាចលេងបានហើយបើសិនជាយើងស្ទើរលុយមួយទៀតយើងប្រើមួយគ្រាប់អានឹងគឺកម្លាំងខ្លាំងហៀបបោឬក៏យើងយក DZ 3000វ៉ាត់នេះយើងវាយ DM 3ទឹក220នេះមួយគ្រាប់អូខេមកខ្លាំងបាទហ្នឹងមកពេញកម្លាំងខ្លាំងដល់ដាក់ដឹបដឹបហ្នឹងនេះមកគូ150បើ DM នេះគឺមេដៃវា108មេដៃ18 3ជាន់ណាពួកនេះមកគូវា125តែកវា75ឯងពួកមេដៃ108កវា75ឯងនេះក75ណាបើ220ក85អានេះ DZ 3000វ៉ាត់អីយើងវាយមកគូស្ទើបាទតើរួចឯងអញ្ចឹងយើងវាយមកគ្រាប់គឺពេញកម្លាំងហើយបាទបបោណាយើងវាយអាមេដៃ3ជាន់18នេះហើយបើសិនជាយើងចង់វាយវាបានមកគូមេដៃ13 3ជាន់នេះបានពេញនេះ DV 3005នេះមកគូវាយអានេះពេញកម្លាំងខ្លាំងតែម្ដងបងប្អូនណាបាទហើយបងប្អូនដែលមានអំភ្លី DZ ហើយយើងចង់ប្រើសាប់តូចតូចអីចឹងយើងអាចប្រើពួកពីទឹក DZ សាប់ឬក៏ DM ពីទឹកឲ្យបានវាយមកគូស៊ីផុយណាព្រោះអំភ្លី DZ នេះអាចវាយពីទឹកកន្លះហ្នឹងគឺមកឆ្ងាញ់ហើយមេដៃ120 150 160អីហ្នឹងបានចិត្តហ្នឹងបងគូគឺអែមណាបាទអញ្ចឹងអរគុណច្រើនបងប្អូនតម្លៃនៃការប្រើប្រាស់ខ្ញុំបានសង្ខេបប្រាប់ជូនបងប្អូនហើយបើសិនបងប្អូនត្រូវការត្រូវថ្លៃវាលុយមកយកផ្ញើវ៉ាន់ជូនទៅណាបាទអត់អាចដាក់វ៉ាន់ទៅមុនបានទេបាទអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូក្រោយ